ជំរាបសួរពុកម៉ែមីងបងប្អូនទាំងអស់គ្នាមកទៀតហើយជាមួយនឹងរសជាតិស្រាវស្រាប់ស្រួយស្រាញ់ស្រក់ទឹកមាត់បាទដាក់កៅអីអង្គុយសិនមកមើលគ្រឿងផ្សំក្នុងការធ្វើបង្គាទឹកភ្នែកបាទថ្ងៃមានអីច្រើនទេបងប្អូនគឺមានតែបង្គាយើងហ្នឹងហើយនឹងបន្លែត្រួយខ្ចីតែម្ដងបងប្អូនវាឆ្ងាញ់ណាស់ឃើញតែបន្លែហ្នឹងក៏ដឹងថាជាតិតែម្ដងបង្គាយើងក៏ដូចគ្នាដែរបងប្អូនស្រស់តែម្ដងបាទធំល្អណាស់ហើយស្រស់គឺឃើញហើយគឺស្រក់ទឹកមាត់បាទហើយឥឡូវយើងមកបុកទឹកត្រីកោះកុងបងប្អូនបង្គាយើងហ្នឹងគឺញ៉ាំជាមួយនឹងទឹកត្រីកោះកុងហ្នឹងឯងបងប្អូនអត់មានអីច្រើនទេបាទសាមញ្ញទេតែរសជាតិថាឆ្ងាញ់កប់សេរីតែម្ដងបាទហើយទឹកត្រីកោះកុងហ្នឹងបុកក៏ភ្លេចអីខ្ទឹមបុកម្ទេសបុកអីឡើងអស់ហើយមិននឹកឃើញខ្ទឹមក្រោយបងប្អូនអីទេដាក់ក្រោយក៏ដូចតែគ្នាមុនក្រោយហ្នឹងហើយឥឡូវយើងចាប់បាច់ក្រូចឆ្មាចូលបងប្អូនបាទរូបមន្តតែទេបងប្អូនបាទប៉ុន្តែរសជាតិថានិយាយតែពីឆ្ងាញ់តែម្ដងហើយយើងដាក់ទឹកត្រីយើងចូលទៅបាទហើយដួសដាក់ចានជាការស្រេចបាទបងប្អូនហើយបង្គាយើងក៏យើងយកទៅស្រុះបន្តិចដែរដើម្បីឲ្យវាស្រួលញ៉ាំបងប្អូនបាទស្រួលញ៉ាំហើយវាក៏បាត់ក្លិនឆ្អាបខ្លះដែរវាបាត់ក្លិនឆ្អាបដែរបងប្អូនបាទឥឡូវមកជួបនឹងខ្ញុំបាទទាំងម្ដងគឺអ្នកញ៉ាំគុណភាពបាទថ្ងៃនេះគឺគ្មានបង្ហាញអីច្រើនក្រៅពីការញ៉ាំទេបងប្អូនគ្មានវិធីធ្វើគ្មានអីដែលថាសាំញ៉ាំឲ្យគួរថាយើងត្រូវរៀនណាតែមានតែការញ៉ាំតែប៉ុណ្្នឹងឯងបងប្អូនបាទងាយបងប្អូនបាទនិយាយថាពីជាតិតែម្ដងបងប្អូនអើយយូរបងប្អូនបើកដៃម្ដងគឺថាដាក់មកអស់ដៃតែម្ដងហ្នឹងឯងមិនចាំទេសាច់បកាយើងថាស្រស់បងប្អូនគឺស្រស់ល្អណាស់ថ្មីស្រស់តែម្ដងដាក់ឲ្យជាមួយនឹងលក់ខ្ចីទៀតនិយាយថាពីចូលជាតិគ្នាល្អណាស់មួយម៉ាត់ហើយគឺមួយម៉ាត់ទៀតតែម្ដងជាមួយនឹងខ្ទឹមកំពងឈ្ងុយស្រួយទៀតគឺចូលជាតិហើយនឹងស៊ីសង្វាក់គ្នាបងប្អូននឹងអូជាតិណាស់ឃើញហើយគឺស្រក់ទឹកមាត់តែម្ដងអានេះមួយម៉ាត់អានោះមួយម៉ាត់គាត់ថានិយាយថាពីឆ្ងាញ់បាទថ្ងៃនេះក៏មិនមានអីច្រើនទេបងប្អូនគឺមានតែប៉ុណ្្នឹងឯងបងប្អូនកុំភ្លេចបុណ្យភ្ជុំបិណ្ឌខាងមុខនេះបងប្អូនជួបជុំគ្រួសារអាចទិញពគា 4-10 គីឡូអីទៅមួយតោនក៏បានបងប្អូនហ្នឹងឯងជួបជុំគ្រួសារបុកទឹកត្រីកោះកុងធម្មតាហើយក៏អន្លក់សពមុខមកគឺធានាបងប្អូនអើយថាឆ្ងាញ់ហ្មងហើយមួយអាជាទៀតរឹតតែធ្វើឲ្យស្និទ្ធស្នាលបងប្អូនជាមួយនឹងបងប្អូននេះញ៉ាំនេះគឺគិតតែពីញ៉ាំតែម្ដងបងប្អូនបើតាមបបជាក់ស្ដែងអ្នកថតវិញស្រក់ទឹកមាត់តតែម្ដងអរគុណបងប្អូនជម្រាបលាបាយ